កកកលោកហេងឡុងចាញ់មកបោះស្រាយនិងវេញ្ញាចារណីក្រមអាចីលេដឺនិងចំបៃខ្មៅដោយបញ្ជាក់ច្បាស់ថាបងប្អូនជាទីគោរពរាប់អាននៅមួយរយៈចុងក្រោយនេះបើបន្តពីក្រសួងសម្រេចបើឲ្យអាចីចំនួន 6 ដែលបំផុតដោយការអនុវត្តច្បាប់ហើយដូចជាមានស្តង់ដារពីរផ្សេងគ្នារវាងបើចំបៃខ្មៅនិងអាជីនិងអមៃនោះបើដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ដែលមតិមហាជនភាច្រើនលើកឡើងបើការអនុវត្តច្បាប់បើគឺសម្រាប់អាជីអមីបើជាមួយនឹងចំបៃខ្មៅគឺមានលក្ខណៈផ្សេងគ្នាមែនតើដោយចំបៃខ្មៅគ្រាន់តែប្រមាថជានៅពេលដែលមានមនុស្សបើវាយនាងហើយធ្វើឲ្យមានការបារីគុណបានប្រហាក់ប្រហែលគ្នាប៉ុន្មានឡើយហើយក៏មិនលើកខ្វះគ្នាប៉ុន្មានឡើយបើប៉ុន្តែចំបៃខ្មៅក៏ត្រូវបានចុះពន្ធនាគាររយៈពេល 1 ឆ្នាំបើហើយអនុវត្តទោសបាននៅក្នុងពន្ធនាគារផងដែរចំណែកឯអាជីអមីបើគេជាអ្ន
វិចិត្រសិល្បៈចំពោះក្រុមអ្នកលក់លេមួយក្រុមហើយក៏ឆ្លៀតបោះស្រាយរឿងចំបៃខ្មៅផ្សារភ្ជាប់ជាមួយនឹងរឿងនេះដែរដើម្បីចម្រើនមន្ទិលសង្ស័យរបស់មហាជនដោយលោកហេងឡុងបានសរសេរយ៉ាងវែងអនឡាញបែបនេះថាសូមជូនពរឲ្យបងប្អូនដែលមានជាប់ខ្សែស្រឡាយចិននៅក្នុងថ្ងៃចូលឆ្នាំចិននេះបាទឆ្លៀតឱកាសនេះខ្ញុំបាទបាទសូមធ្វើការបកស្រាយអំពីព្រឹត្តិការណ៍រឿងទុំទាវកាលៃដែលសម្ដែងដោយក្រុមអ្នកលក់លេបាទមួយក្រុមកាលពីថ្ងៃទី9បន្ទាប់ពីខ្ញុំបានផុសរូបនាងនារីម្នាក់ដែលត្រូវបានស្នងការរាជធានីភ្នំពេញក៏ហៅទៅណែនាំធ្វើកិច្ចសន្យាបញ្ឈប់កាលៃលក់បាទឆ្នាំពង្រិចបាទដើមទ្រូងដែលមានលក្ខណៈបាទមិនល្អហើយសុខស៊ីជ្រុលនៅក្នុង Facebook របស់ខ្ញុំត្រូវបានក្រុមហ៊ុនបិទ24ម៉ោងធ្វើឲ្យខ្ញុំនឹងធ្វើឲ្យខ្ញុំបានបកស្រាយមិនអាចបកស្រាយជម្រាបជូនបងប្អូនអំពីលទ្ធផលនៃកិច្ចប្រជុំអប់រំរបស់ក្រុមប្រឹក្សាពិន័យនិងលើកសរសើរនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានមតិរិះគន់ច្រើនចំពោះចំណាត់ការរបស់ក្រសួងយើងខ្ញុំទទួលស្គាល់ថានេះគឺជាចំណាត់ការជំហានដំបូងលក្ខណៈអប់រំនិងពិន័យបើយោងទៅតាមការអនុវត្តដ៏ខ្ពង់ខ្ពស់បាទប្រកបដោយព្រមវិហារធម៌របស់លោកជំទាវរដ្ឋមន្ត្រីភឿនសក្កណាក្រុមប្រឹក្សាពិន័យនិងលើកសរសើរដែលជាសេនាធិការរបស់ក្រសួងក៏បានសម្រេចជាឯកច្ឆន្ទនៅក្នុងការពិន័យចំនួន8ចំណុចបាទចំណុចលម្អិតនៅក្នុងកិច្ចសន្យាដែលបានផ្សារភ្ជាប់នីមួយនីមួយបាទលើពីនេះក្រុមយុវជនទាំងនេះបន្ទាប់ពីបាទក្រុមប្រឹក្សាពិន័យនឹងលើកសរសើរបានរកឃើញថាសកម្មភាពរបស់ពួកគាត់ធ្វើនៅក្នុងគោលដៅផ្សព្វផ្សាយបាទផលិតផលរបស់ពួកគាត់ហើយក្រោយពីទទួលបានការរិះគន់ពីសាធារណជនពួកគាត់ក៏លុបវីដេអូវិញផងដែរក្រុមប្រឹក្សាពិន័យនឹងលើកសរសើរបានបន្តឲ្យដឹងថាបាទពួកគាត់មិនមានចេតនាទុច្ចរិតហើយទទួលស្គាល់កំហុសនិងយកព្រមប្រកុលភេកដែលមានឈ្មោះថាហុកគីម៉ានិងបាទគណៈនៃ TikTok ដែលមានឈ្មោះថា Agileader នោះដែលមានឈ្មោះថា Agileader 261បាទជូនក្រុមប្រឹក្សាពិន័យនិងលើកសរសើរដើម្បីបិទចោលជាស្ថាពរដែលនេះគឺជាការប្រមានមួយដ៏សំរម្យហើយជាចំណាត់ការបាទថ្មីមិនធ្លាប់មានរបស់ក្រុមប្រឹក្សាពិន័យនិងលើកសរសើរបាទមានមតិរិះគន់មួយចំនួនតូចដែលមិនផ្អែកទៅលើច្បាប់ដែលហ៊ានសន្និដ្ឋានថានារីលក់លេបាទទាំងពីរអ្នកនោះមានលុយនិងបាទកូនផ្កាយ3ទើបក្រសួងមិនហ៊ានបាទឃុំខ្លួនបាទខ្ញុំសូមបញ្ជាក់ថាផ្អែកទៅលើអនុក្រឹត្យបាទស្ដីអំពីការរៀបចំនិងប្រព្រឹត្តទៅរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈมันបានផ្ដល់នីតិសម្បទាបាទដល់មន្ត្រីរបស់ក្រសួងបាទជានគរបាលយុត្តិធម៌នៅក្នុងការបង្ក្រាបឬឃុំខ្លួនឬដាក់ទោសបាទតាន់ណាមួយចំពោះបទល្មើសបាននោះទេប៉ុន្តែករណី
มันเรียงจางหรือนาแต่บรรตอบาทบ่อยปาปอดอดำไลวัปทัวประปีนีหนึ่งศาสนาเตียนูกระทรวงหนึ่งสนาเตอร์นโกบาลบาจุดติดทัวดับใบจัดวิทยากาบาตามพลอยฉบับจิตโทรเมียนมวยบินเตียนบากรมประชาพินัยหนึ่งเลือกสอซาคือบังการล้างเจริญกันแน่อันตรากระทรวงขมีนสถัดในกรมอัตโปรบกโกลเมียนอำนาจนามันแหลายขยมบากอส้มเจ้าถ่าการในจำไปขมายบาจารดบัดละเมอเมียนและขณะเขาคณีโดยหาทาโดยชนาวไฮจำนัดกาก็เขาคณีได้คือจำนัดการบบมันตรียติทว่าคือเหมือนแมนกรอมอำนาจเอาบรมนายนอมระบบกระทรวงยุติธรรมเนื่องวิจัดสลับปะไล่ไฮโซเหมือนจะมองโอนโซมจะรวมกาเปียจมือโควิดต่างออกเนี้ยมาตามการนายนอมระบบกระทรวงสกัดปีบ้ากูเหมือนจะทางการปิดงานติดด้อมค่ากรมแพทย์ชนะพิพรมาเผยมวยนี่มาจมไปขมายกรอปีเคยรัตพองฮาเลรุ่ยมอกเมียนกาสอกได้จีครั้งให้บองฮอซาอย่างไว้อันไล่จ้องออมหาจุนโรคยุติธรรมเมียนเตสสำรับบ้านเนี่ยกระไรกรอโดยจีครุนบ้านโดยชนพรเมียนีเมียนปนังนำไว้ตัวบ้านเนื้อพรเมียนทำไมบันทามเต็ดส้มซับสไครต์หนึ่งไลค์